ចាក់សាំងហើយបាញ់លុយច្រឡំខ្វះ22សេនព្រោះស្ដាប់អ្នកលក់ប្រាប់ចំនួនលុយមិនច្បាស់ហើយមើលច្រឡំតារាងតែបើជាអ្នកលក់សាំងស្រ័យស្ដីបន្តុះខ្លាំងៗត្រមមិនបានអ្នកទិញផុសអ ල් Facebook ប្រចាំចិត្តទីមេត្រីលបិញពេញ Facebook ទៀតហើយបែបពន់បញ្ហាចាក់សាំងរុចរាល់តែបាញ់លុយច្រឡំខ្វះបន្តិចបន្តួចបែជាត្រូវភាកីជាបុគ្គលិកចាក់សាំងស្រ័យខ្លាំងៗស្ដីបន្តុះ នៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022រឿងរាយចម្រងចម្រាស់នោះកម្ពុងផ្ទុះការរិទ្ធិកលខាងពីមហាជនអ្នកលេងម្ដាយតំណាក់តំណងសង្គមបន្ទាប់ពី account <coughs> Facebook ឈ្មោះបរិយជាតិបានបង្ហោះវីដេអូឆ្លុះប្រកាយគ្នាជាមួយអ្នកចាក់សាំងនិងបានសរសេរសារបន្ថែមយ៉ាងដូចនេះសួស្ដីបងប្អូនថ្ងៃនេះខ្ញុំនឹងប្រពន្ធជួបរឿងដែលហួសចិត្តមែនតើព្រឹកមិញខ្ញុំទៅចាក់សាំងនៅតូតាល់សាខាសាលាហើយខ្ញុំចាក់មកពេញដូចរាល់ដងខ្ញុំសួរអូនអស់ម៉ាន គាត់ប្រាប់ថា4.75ដុល្លារខ្ញុំស្ដាប់មិនសូវឮព្រោះពាក់មួកកាពីខ្ញុំមើលតារាងលុយច្រឡំនឹងតារាងចំណោះ4.53អាអូននោះវាស្រែកដាក់ខ្ញុំទាំងខឹងខ្លាំងហើយខ្ញុំសួរបើបងខុសនិយាយស្រួលទៅបងឲ្យមើល transaction ABA តាហើយបងមួយនោះមកស្រែកកាំងឲ្យពីក្រោយហើយចារិតគាត់សាហាវណាស់និយាយចង់សឹងនឹងវាយយើងទៀតបងប្អូនមើលកាយវិការគាត់ទៅពួកខ្ញុំមិនដាល់ចង់មានបញ្ហាទេតែកាយវិការគាត់សាហាវដូចចង់ស៊ីយើងទាំងនោះ មើលងាយពួកខ្ញុំខាងខ្ញុំសូមស្នើឲ្យក្រុមហ៊ុន Total ឆែកកាមេរ៉ាមើលអកបកិរិយារបស់បុគ្គលិកខាងបងផងថាគាត់ធ្វើដាក់ពួកខ្ញុំយ៉ាងម៉េចខ្លះ Total សាខាសូឡាម៉ោង8:39នាទីព្រឹកវីដេអូនេះផ្ញើជូនក្រុមហ៊ុន Total Energy ជួយមើលចរិតបុគ្គលិកផងកុំស្អាហើយដាក់អតិថិជនពេកសូមអរគុណចំពោះបញ្ហាខាងលើនេះ Questan Cam មិនវិនិច្ឆ័យខុសត្រូវឲ្យໄວឡើយទុកនាទីជូនតលាការមហាជនវេកញាតាមការគួរទៅចោះ